តាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបានឲ្យដឹងថាការផ្ដល់លិខិតឆ្លងដែនគំរូថ្មីត្រូវបានកែប្រែហើយចាប់ពីថ្ងៃទី6ខែមិថុនាឆ្នាំ2018នេះតទៅការផ្ដល់លិខិតឆ្លងដែននឹងត្រូវកែប្រែដូចខាងក្រោមដល់លោកសូយូដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តសម្រាប់មនុស្សចាស់1សេវារយៈពេល15ថ្ងៃតម្លៃ1ក្បាល100ដុល្លារអាមេរិក2សេវារយៈពេល7ថ្ងៃតម្លៃ1ក្បាល150ដុល្លារអាមេរិក3សេវារយៈពេល1ថ្ងៃតម្លៃ1ក្បាល250ដុល្លារអាមេរិកសម្រាប់កូនក្មេង1សេវារយៈពេល15ថ្ងៃតម្លៃ1ក្បាល80ដុល្លារអាមេរិក2សេវារយៈពេល7ថ្ងៃតម្លៃ1ក្បាល120ដុល្លារអាមេរិក3សេវារយៈពេល1ថ្ងៃតម្លៃ1ក្បាល160ដុល្លារអាមេរិកសូមជម្រាបផងដែរថាមុនការកែប្រែការផ្ដល់លិខិតឆ្លងដែនត្រូវបានកំណត់រយៈពេលនិងតម្លៃដូចខាងក្រោមសម្រាប់មនុស្សចាស់1សេវារយៈពេល20ថ្ងៃតម្លៃ1ក្បាល100ដុល្លារអាមេរិក2សេវារយៈពេល10ថ្ងៃតម្លៃ1ក្បាល150ដុល្លារអាមេរិក3សេវារយៈពេល1ថ្ងៃតម្លៃ1ក្បាល200ដុល្លារអាមេរិកសម្រាប់កូនក្មេង1សេវារយៈពេល20ថ្ងៃតម្លៃ1ក្បាល80ដុល្លារអាមេរិក2រយៈពេល10ថ្ងៃតម្លៃ1ក្បាល120ដុល្លារអាមេរិក3រយៈពេល1ថ្ងៃតម្លៃ1ក្បាល160ដុល្លារអាមេរិក